ក្រុមគ្រួសារអ្នកស្រឡាញ់ឈើឆ្កាងព្រះយេស៊ូវទទួលសមាជិកថ្មីកាលពីថ្ងៃទី1ខែឧសភាក្រុមគ្រួសារអ្នកស្រឡាញ់ឈើឆ្កាងព្រះយេស៊ូវបានរៀបចំពិធីទទួលពាក្យសច្ចាប្រណិធានរបស់យុវតីម្នាក់ឈ្មោះថាតេរេសាខឹមសុខាជាលើកដំបូងនៅក្នុងភូមិភាគកំពង់ចាមក្រោមទឹកដីភិបរបស់លោកសេឡាសួនហងលីអភិបាលព្រះសាគមកាតូលិកភូមិភាគកំពង់ចាមដែលមានអ្នកចូលរួមយ៉ាងច្រើនកុះកក្នុងធម្មទេសនាលោកសេឡាសួនហងលីអភិបាលព្រះសាគមកាតូលិកភូមិភាគកំពង់ចាមបានថ្លែងអំណរគុណដល់ក្រុមគ្រួសាររបស់បងស្រីតេរេសាខឹមសុខាដែលបានចូលរួមក្នុងកម្មវិធីថ្ងៃនេះនឹងបានប្រគល់កូនស្រីចូលក្នុងក្រុមអ្នកបួសក្នុងភូមិភាគកំពង់ចាមលោកអភិបាលបានបន្តថាការថ្វាយខ្លួនទៅព្រះជាម្ចាស់ជាជំហានមួយដ៏សំខាន់ក្នុងជីវិតការសម្រេចចិត្តរស់នៅរក្សាព្រហ្មចារីយ៍រស់នៅដោយភាពក្រីក្រនិងស្ដាប់បង្គាប់ជារបៀបរស់នៅនាំឲ្យអ្នកដទៃឆ្ងល់ដែរលោកអភិបាលបន្ថែមថាថ្ងៃនេះដូនជីសុខាបានប្រកាសពាក្យសច្ចាដោយស្ម័គ្រចិត្តនិងសេរីភាពនឹងដោយមានក្តីស្រឡាញ់លោកថាទោះបីជាយើងថ្វាយខ្លួននឹងអ្វីអ្វីទាំងអស់ដែលយើងមានបើអត់មានសេចក្តីស្រឡាញ់គឺអត់មានអត្ថន័យទេលោកអភិបាលបានឲ្យគ្រីស្ទបរិស័ទទាំងអស់ចាប់អារម្មណ៍អំពីតម្លៃកិច្ចការដែលម្នាក់ម្នាក់ត្រូវធ្វើលោកប្រាប់ថាទោះបីជាការងារតូចតាចក៏ដោយឲ្យតែយើងធ្វើកិច្ចការនោះដោយចិត្តស្រឡាញ់ដោយភាពសុចរិតការងារនោះនឹងមានតម្លៃជាការងារដែលចូលរួមជាមួយព្រះជាម្ចាស់ក្នុងការកសាងពិភពលោកដូនជីតេរេសាខឹមសុខាបានដឹងថាគាត់ពិតជាមានអំណរសប្បាយនិងរំភើបចំពោះការថ្វាយពាក្យសច្ចាក្នុងក្រុមគ្រួសារអ្នកស្រឡាញ់ឈើឆ្កាងព្រះយេស៊ូវក្នុងភូមិភាគកំពង់ចាមនេះបុព្វជិតសុខាបានថែមថានេះប្រហែលមកពីក្តីមេត្តាករុណារបស់ព្រះជាម្ចាស់ប្រទានឲ្យដែលផ្ដល់ឱកាសឲ្យខ្ញុំដើរផ្លូវនេះម្ដងទៀតដូនជីសុខាធ្លាប់រៀនបួសនិងបានធ្វើពាក្យសច្ចាប្រណិធានម្ដងរួចមកហើយក្នុងក្រុមគ្រួសារព្រះមីលាដែលមានប្រភពមកពីប្រទេសបារាំងនិងដែលមានបេសកកម្មនៅក្នុងប្រទេសកម្ពុជានិងអាហ្វ្រិកក្រុមគ្រួសារបុព្វជិតនេះបានបិទបេសកកម្មព្រោះគ្មានសមាជិកចូលរួមកាលពីឆ្នាំ2019ដូនជីថ្មីវ័យ30ឆ្នាំរូបនេះបន្តថាពេលធ្វើជាបងស្រីគឺខ្ញុំចង់បម្រើព្រះសហគមន៍នៅស្រុកខ្មែរដោយសារនៅស្រុកខ្មែរបងស្រីជនជាតិខ្មែរមានតិចណាស់ដូច្នេះក្រុមគ្រួសារបងស្រីស្រឡាញ់ឈើឆ្កាងនេះជាក្រុមបងស្រីខ្មែរនាំឲ្យខ្ញុំចង់ចូលរួមនិងថ្វាយជីវិតក្នុងបេសកកម្មនេះឆ្លងកាត់ជីវិតជាអ្នកបួសហើយត្រូវរៀនសូត្រសាឡើងវិញដូនជីរូបនេះបានប្រាប់ឲ្យដឹងថាគាត់រងនៅសម្ពាធផ្លូវចិត្តក៏ច្រើនដែរយ៉ាងណាក៏ដោយទាំងអស់នេះគឺជាគម្រោងការរបស់ព្រះជាម្ចាស់ដែលព្រះអង្គបានធ្វើឲ្យខ្ញុំមើលឃើញថាខ្ញុំមិនត្រូវអួតខ្លួនថាជាបងស្រីពីមុនមកខ្ញុំត្រូវតែបន្តៀបខ្លួនដើម្បីទទួលព្រះយេស៊ូវក្នុងកិច្ចការបម្រើរបស់ព្រះជាម្ចាស់ដូនជីរូបនេះបានប្រាប់ទៀតថាគាត់នឹងប្រើប្រាស់អំណោយទានរបស់ព្រះជាម្ចាស់ដែលបានប្រទានឲ្យគាត់ឲ្យអស់ពីលទ្ធភាពគាត់និយាយថាខ្ញុំមានជំនឿនិងសេចក្តីស្រឡាញ់ក្នុងការប្រកាសដំណឹងល្អតែប៉ុណ្ណោះតេរេសាខឹមសុខាកើតថ្ងៃទី10ខែមិថុនាឆ្នាំ1984ដែលមានស្រុកកំណើតនៅភូមិសាមគ្គីសង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវរាជធានីភ្នំពេញឪពុកឈ្មោះយូហានពូលទី2ខឹមសុខុនម្ដាយឈ្មោះម៉ារីសារាយអូនដែលមានកូនចំនួន3នាក់ក្នុងនោះដូនជីសុខាជាកូនច្បង
គាត់ទទួលអគ្គសញ្ញាជ្រមុជទឹកនៅថ្ងៃទី11ខែមេសាឆ្នាំ2009នៅថ្ងៃទី8ខែធ្នូឆ្នាំ2015បងស្រីបានថ្វាយពាក្យសច្ចាលើកទី1ក្នុងក្រុមគ្រួសារបងស្រីព្រះមីលីឆ្នាំ2019-2021គាត់ធ្វើជាអ្នកស្ម័គ្រចិត្តនៅតាមព្រះសហគមន៍នានាដើម្បីបន្តស្វែងរកការត្រាស់ហៅរបស់ខ្លួននៅខែកក្កដាឆ្នាំ2021យុវតីរូបនេះបានសម្រេចចិត្តចូលផ្ទះនៅវិសនៃក្រុមអ្នកស្រឡាញ់ឈើឆ្កាងព្រះយេស៊ូវក្នុងភូមិភាគកំពង់ចាមលោកយូហានប៉ូលខឹមសាខនជាឪពុកបាននិយាយថាក្នុងនាមជាឪពុកជាម្ដាយតំណាងឲ្យក្រុមគ្រួសារទាំងមូលលោកពិតជាសប្បាយនិងរំភើបចិត្តជាខ្លាំងដោយកូនស្រីបានធ្វើពិធីសច្ចាលើកដំបូងលោកប្រាប់ឲ្យដឹងទៀតថាក្នុងនាមជាឪពុកខ្ញុំសូមលើកទឹកចិត្តឲ្យកូនស្រីតាំងចិត្តធ្វើជាបងស្រីរហូតដល់ចុងបញ្ចប់នៃជីវិតនិងបន្តរស់នៅជាបងស្រីដូនជីម៉ារីអាងសង្វាជាប្រធានក្រុមគ្រួសារអ្នកស្រឡាញ់ឈើឆ្កាងព្រះយេស៊ូវនៅប្រទេសកម្ពុជាបានដឹងថាក្នុងនាមជាសមាជិកក្រុមអ្នកបួសយើងទាំងអស់គ្នាទទួលដូនជីសុខាដូចជាប្អូនរបស់យើងជួយដាស់តឿននិងលើកទឹកចិត្តនៅពេលគាត់ធ្លាក់ទឹកចិត្តនិងជួយគាត់បន្តការសិក្សាតាមសមត្ថភាពដែលគាត់អាចធ្វើបានជាពិសេសជីវិតខាងផ្លូវវិញ្ញាណក្នុងក្រុមដូនជីប្រធានបន្តថាក្រោយពេលថ្វាយពាក្យសច្ចារួចដូនជីសុខានឹងទៅបម្រើការងារនៅព្រះសហគមន៍ខេត្តក្រចេះរួមជាមួយសមាជិកក្រុមម្នាក់ទៀតក្រុមគ្រួសារអ្នកស្រឡាញ់ឈើឆ្កាងព្រះយេស៊ូវមានបេសកកម្មជួយកិច្ចការក្នុងព្រះសហគមន៍និងសហការជាមួយលោកបូជាចារ្យទទួលខុសត្រូវក្នុងព្រះសហគមន៍ជួយក្នុងវិស័យសិក្សាធិការរបស់ព្រះសហគមន៍ដែលមានដូចជាសាលាមត្តេយ្យវិទ្យាល័យនិងមណ្ឌលស្នាក់នៅរបស់សិស្សអប់រំជំនឿនិងការងារមួយចំនួនដែលជាតម្រូវការរបស់ព្រះសហគមន៍ក្រុមគ្រួសារបងស្រីស្រឡាញ់ឈើឆ្កាងក្នុងភូមិភាគកំពង់ចាមចាប់ផ្ដើមឡើងនៅឆ្នាំ1993ដោយមានដូនជីជនជាតិថៃ2នាក់មកពីភូមិភាគអូប៊ុនរាជធានីក្រោយមកនៅឆ្នាំ1998ម៉ារីអាងសង្វានិងទេរេសាសួនប៊ុនថារីនបានស្ម័គ្រចិត្តចូលទទួលការអប់រំជីវិតជាអ្នកបួសតាមធម្មនុញ្ញនៃក្រុមគ្រួសារស្រឡាញ់ព្រះឈើឆ្កាងក្រោមការណែនាំនិងគាំទ្រដោយលោកអង់ដ្រេលូស៊ីអតីតអភិបាលព្រះសហគមន៍កាតូលិកភូមិភាគកំពង់ចាមរហូតមកទល់បច្ចុប្បន្ននេះក្រុមគ្រួសារអ្នកស្រឡាញ់ឈើឆ្កាងព្រះយេស៊ូវក្នុងភូមិភាគកំពង់ចាមមានដូនជីសរុបចំនួន9នាក់ដែលក្នុងនោះអ្នកបានថ្វាយពាក្យសច្ចាប្រណិធានមានចំនួន4នាក់